ខ្ញុំរ៉ាន់ពូនៅពេលនេះអាត្មាភាពតំណាងឲ្យពុទ្ធបរិស័ទក្នុងប្រទេសនិងក្រៅប្រទេសបានរៀបចំនៅអាហារយ៉ាងពិសេសជូនដល់កងទ័ពយើងនៅតាមព្រំដែនហើយក្នុងនោះមានអាហារផងពោហើយមានផ្លែឈើផងដែលក្រុមឧបត្ថម្ភពីអស់លោកពុទ្ធបរិស័ទញាតិមិត្តទាំងអស់ដើម្បីឲ្យបានដល់ដៃទាហានព្រំដែនយើងបានទទួលពិសាហើយចំណែកចុងភៅគឺជាចុងភៅស្ម័គ្រចិត្តទាំងចាស់ទាំងក្មេងបើទាំងចាស់ទាំងក្មេងពីស្រុកមង្គលសីយើងតែម្ដងដែលតែងតែជួយដល់ផ្គត់ផ្គង់ដល់កងទ័ពនិងជនភៀសសឹកដែលរងគ្រោះពីសង្គ្រាមឈ្លានពានរបស់សៀមនៅពេលនេះចម្រើនពោលថាចុងភៅទាំងអស់នេះគឺសុទ្ធតែជាចុងភៅស្ម័គ្រចិត្តដែលលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តជាពិសេសកម្លាំងភរិការផ្ទាល់ខ្លួនទៀតព្រោះដើម្បីចូលរួមចំណែកក្នុងការជួយលើកទឹកចិត្តដល់ទាហានយើងដែលកំពុងជួយជើងតំបន់ព្រំដែនឲ្យបានពិសាម្ហូបឆ្ងាញ់ក្តៅក្តៅដល់ពួកគាត់ដែលកំពុងតែជួយជើងក្នុងនោះបញ្ជាក់ថារាល់កងទ័ពទាំងអស់ដែលមកទទួលទាននេះគឺយើងដូរគ្នាអ្នកប្រចាំការនៅប្រចាំការទៅអ្នកមហូបគឺមហូបហើយអ្នកដែលប្រចាំការផ្ទាល់នៅនឹងទីនោះយើងបញ្ជូនព្រោះយើងបញ្ជូនឲ្យកងទ័ពដឹកជញ្ជូនមហូបអាហារជូនឲ្យពួកគាត់បានពិសាដូចគ្នាទោះបីគាត់មិនបានមកផ្ទាល់ក៏ដោយឲ្យកងទ័ពដឹកជញ្ជូនឲ្យគាត់ដល់កន្លែងបានហូបដល់កន្លែងតែម្ដងបងហើយសកម្មភាពទាំងអស់នេះហើយជាកងទ័ពសម្រាប់ដឹកជញ្ជូនព្រោះដឹកជញ្ជូនក្នុងមួយក្រុមតាមព្រំដែនហ្នឹងគឺពួកគាត់ចែកគ្នាព្រោះពួកគាត់ចែកគ្នាដឹកជញ្ជូនទាំងផ្លែឈើទាំងម្ហូបអាហារសពគ្រប់បែបទាំងអស់ជូនពួកគាត់បានពិសាដោយពួកគាត់ដែលបានមកពិសាផ្ទាល់ដូចគ្នាព្រោះចឹងការដឹកជញ្ជូននេះគឺកងទ័ពជាអ្នកដឹកជញ្ជូនទៅ។